សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់ Channel ចេញឡងដែលរឿងរ៉ាវរបស់យើងនៅថ្ងៃនេះគឺតាក់ទងទៅលើប្អូនស្រីម្នាក់នៅពេលដែលគាត់ឈឺហើយគាត់ក៏បានទៅសម្រាកនៅក្នុងមន្ទីរពេទ្យហើយកំឡុងពេលដែលគាត់សម្រាកនៅក្នុងមន្ទីរពេទ្យនោះគឺគាត់បានជួបហេតុការណ៍គួរឲ្យខ្លាចនឹងរឿងគួររន្ធត់ជាច្រើនហើយហេតុការណ៍ដែលគាត់បានជួបប្រទេសនោះវាពិតជាគួរឲ្យខ្លាចខ្លាំងមែនទែនអញ្ចឹងចង់ដឹងថាហេតុការណ៍ដែលគាត់បានជួបប្រទេសនោះតើវាគួរឲ្យខ្លាចខ្លាំងកម្រិតណាហើយក្រោយពីគាត់បានជួបហេតុការណ៍ទាំងនោះហើយតើគាត់ទៅជាបែបណាខ្លះអញ្ចឹងកុំឲ្យខាត់ពេលយូរតោះយើងចូលទៅស្ដាប់សាច់រឿងរបស់គាត់ទាំងអស់គ្នាហើយ admin ក៏សូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងដល់ Channel admin ម្នាក់មួយផងហើយមួយទៀត admin ក៏សូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងកុំភ្លេចជួយចុច comment ហើយនិង share វីដេអូរបស់ admin ហ្នឹងទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលមិនបានស្ដាប់ដើម្បីឲ្យពួកគាត់ហ្នឹងបានស្ដាប់នូវសាច់រឿងរបស់យើងតើអញ្ចឹងកុំឲ្យខាតពេលតយើងចូលទៅស្ដាប់សាច់រឿងរបស់គាត់ទាំងអស់គ្នាដែលរឿងរ៉ាវរបស់យើងថ្ងៃនេះគឺជារឿងរ៉ាវរបស់ប្អូនស្រីម្នាក់ដែលគាត់សូមមិនបញ្ចេញឈ្មោះនោះទេហើយ admin ក៏សូមដាក់ឈ្មោះគាត់ថាប្អូនស្រីគុនធាហើយប្អូនស្រីគុនធាហ្នឹងគឺគាត់ជាអ្នករស់នៅក្នុងខេត្តមួយដែលកាលនោះហ្នឹងគឺគាត់ទើបតែមានអាយុជាង10ឆ្នាំតែប៉ុណ្ណោះហើយគាត់ថានៅពេលនោះហ្នឹងគឺគាត់ទើបតែរៀននៅក្នុងថ្នាក់ទី9ណាពុកម៉ែបងប្អូនអញ្ចឹងគឺជាឆ្នាំមួយដែលពួកគាត់ហ្នឹងត្រូវប្រឹងប្រែងរៀនសូត្រខ្លាំងមែនតើគាត់ថាកាលពីគាត់រៀននៅក្នុងថ្នាក់ទី9ហ្នឹងគឺគាត់នឹងខំប្រឹងរៀនខ្លាំងមែនតើនៅពេលដែលលោកគ្រូនិងអ្នកគ្រូដែលគាត់ដាក់ការប្រឡងឲ្យពួកគាត់ហ្នឹងគឺគាត់មិនដែលជាខានទៅនោះទេដោយគាត់ហ្នឹងគឺព្យាយាមរៀនសូត្ររបស់គាត់ខ្លាំងមែនតើហើយគាត់ថាការប្រឡងរបស់គាត់ហ្នឹងក៏វាបានល្អទៅតាមការរៀនសូត្ររបស់គាត់ដែរដោយមានពេលមួយហ្នឹងប្អូនស្រីគុនធានៅពេលដែលចិត្តប្រឡងណាបងប្អូនពេលហ្នឹងប្អូនស្រីគុនធាគាត់ក៏បានធ្លាក់ខ្លួនឈឺនៅមុនថ្ងៃប្រឡងប្រហែលជា7-10ថ្ងៃអញ្ចឹងពេលហ្នឹងប្អូនស្រីគុនធាក៏គាត់ធ្លាក់ខ្លួនឈឺណាបងប្អូនហើយពេលហ្នឹងគាត់ក៏បានទៅមន្ទីរពេទ្យដើម្បីទៅព្យាបាលដល់ពេលដែលគាត់បានទៅដល់ក្នុងមន្ទីរពេទ្យហ្នឹងខាងមន្ទីរពេទ្យហ្នឹងគឺគេតម្រូវឲ្យប្អូនស្រីគុនធាហ្នឹងសម្រាកនៅក្នុងមន្ទីរពេទ្យដើម្បីគេតាមដាននៅជំងឺរបស់គាត់នៅពេលដែលលោកគ្រូគាត់តាមដានជំងឺរបស់គាត់ហ្នឹងលោកគ្រូពេទ្យគាត់ថាប្រហែលជា 4-5 ថ្ងៃអីហ្នឹងប្អូនស្រីគុនធាអាចនឹងចេញពីមន្ទីរពេទ្យបានហើយពេលហ្នឹងគាត់ក៏អត់បានបញ្ជាក់មានថាគាត់ហ្នឹងកើតជំងឺអីនោះទេគ្រាន់ថាគាត់ហ្នឹងគឺត្រូវសម្រាកនៅក្នុងមន្ទីរពេទ្យខេត្តមួយណាបន្ទាប់មកគាត់បាននិយាយទៀតថានៅក្នុងមន្ទីរពេទ្យហ្នឹងផងដែរគឺពេទ្យគេឲ្យប្អូនស្រីគុនធាហ្នឹងទៅសម្រាកនៅក្នុងបន្ទប់មួយដែលក្នុងបន្ទប់ហ្នឹងផងដែរគាត់និយាយថាក្នុងបន្ទប់ហ្នឹងគឺមានក្រេចំនួនទាំងអស់6ប៉ុន្តែក្រេ6ហ្នឹងគឺមិនមានអ្នកណាដែលគាត់ហ្នឹងស្នាក់នៅក្នុងបន្ទប់នោះទេដោយមានតែប្អូនស្រីគុនធាតែម្នាក់គត់ដែលគាត់ស្នាក់នៅក្នុងបន្ទប់នោះហើយគាត់និយាយថានៅក្នុងបន្ទប់ហ្នឹងទៀតណាគឺមានបង្អួចចំនួន4ដែលបង្អួចចំនួន3ទៀតហ្នឹងគឺនៅក្បែរជញ្ជាំងនៃក្បែរក្រេបន្ទាប់មកមួយទៀតគឺជាបង្អួចដែលនៅក្បែរកន្លែងទ្វារចេញចូលហើយចំណែកកន្លែងបន្ទប់ដែលគាត់ស្នាក់នៅនឹងផងដែរហ្នឹងគឺគាត់បាននិយាយថាគឺនៅចិត្តបន្ទប់ទឹកបន្ទាប់មកទៀតនៅក្នុងបន្ទប់ហ្នឹងទៀតគាត់ថាក្នុងបន្ទប់ពេទ្យហ្នឹងគឺមើលទៅវាមិនគួរឲ្យខ្លាចនោះទេហើយគ្រាន់ថាក្នុងបន្ទប់ហ្នឹងគឺគាត់មានអារម្មណ៍ថារៀងចម្លែកចិត្តនៅពេលដែលគាត់ចូលមកក្នុងបន្ទប់ហ្នឹងជាលើកដំបូងប៉ុន្តែក៏គាត់មិនសូវជាមានអារម្មណ៍ថាខ្លាចដែរព្រោះដោយសារតែពេលដែលគាត់សម្រាកនៅក្នុងបន្ទប់ហ្នឹងគឺនៅក្បែរកន្លែងខាងពេទ្យគេដែរអញ្ចឹងពេលហ្នឹងប្អូនស្រីវិធាគឺគាត់អត់សូវជាមានការភ័យខ្លាចខ្លាំងនោះទេនៅយប់ថ្ងៃទី1នៅពេលដែលគាត់សម្រាកហ្នឹងគាត់ថាលោកគ្រូពេទ្យគឺបានដាក់ស្រោមឲ្យគាត់រួចរាល់ហើយពេលហ្នឹងប្អូនស្រីគុនធាក៏គាត់រៀងមានអារម្មណ៍ថារៀងប្រសើរជាងមុនបន្តិចដែរប៉ុន្តែនៅថ្ងៃហ្នឹងម្ដាយហើយនឹងឪពុករបស់គាត់ហ្នឹងគឺអត់បានសម្រាកនៅមើលគាត់នោះទេដោយគាត់គ្រាន់តែជូនប្អូនស្រីគុនធាហើយគាត់ក៏បានទៅផ្ទះរបស់គាត់វិញព្រោះដោយសារតែប្អូនស្រីគុនធាគាត់អត់ចង់ឲ្យឪពុកម្ដាយរបស់គាត់ហ្នឹងនៅមើលគាត់ហើយណាមួយទៀតហ្នឹងគាត់ក៏មិនសូវជាធ្ងន់ធ្ងរអីណាដែរអញ្ចឹងហើយគាត់ក៏បានឲ្យឪពុកម្ដាយរបស់គាត់ហ្នឹងទៅសម្រាប់នៅផ្ទះទៅព្រោះដោយសារតែនៅកន្លែងពេទ្យហ្នឹងគឺវាមិនមានកន្លែងសម្រាប់ឪពុកម្ដាយរបស់គាត់ទេព្រោះជាធម្មតានៅក្នុងបន្ទប់ពេទ្យនីមួយៗហ្នឹងគឺមានតែខេអ្នកជំងឺហើយគាត់ថានៅតាមប្រឡោះកន្លែងផ្លូវដើរចូលខេហ្នឹងគឺមានតែមកប្រឡោះតូចតែប៉ុណ្ណោះអញ្ចឹងហើយគាត់ក៏អត់ចង់ឲ្យឪពុកម្ដាយរបស់គាត់ហ្នឹងសម្រាប់នៅមើលគាត់ដែរព្រោះដោយសារតែគាត់វារៀងជំងឺរបស់គាត់ហ្នឹងវាមិនសូវជាធ្ងន់ធ្ងរនោះទេហើយនៅពេលហ្នឹងណា
គាត់ក៏បានថាគេនៅលើខេពេទ្យហ្នឹងគាត់ក៏បានចុចទូរស័ព្ទឆាតជាមួយមិត្តភ័ក្តិរបស់គាត់និយាយគ្នាលេងអស់ទូរស័ព្ទមើលនេះមើលនោះអញ្ចឹងទៅរហូតដល់ម៉ោងប្រហែលជា7:11យប់ពេលហ្នឹងបងស្រីគាត់ក៏បានមើលម៉ោងថាអូម៉ោង7:11យប់គាត់ក៏បានបិទទូរស័ព្ទដើម្បីរៀបចំគេណាព្រោះជាទូទៅនៅពេលដែលគាត់នៅផ្ទះហ្នឹងឲ្យតែដល់ម៉ោង7:11យប់ឬក៏ម៉ោង11យប់ហ្នឹងគឺគាត់តែងតែរៀបចំគេងហើយអញ្ចឹងត្រឡប់គាត់ឲ្យតែដល់ម៉ោង11យប់អីហ្នឹងគឺគាត់ដឹងតែសម្រាប់អីចឹងគាត់ថាពេលដែលគាត់បានបិទទូរស័ព្ទអីហើយហ្នឹងគាត់ថាភ្លើងនៅក្នុងមន្ទីរពេទ្យនៅក្នុងបន្ទប់ហ្នឹងវាក៏មិនមែនល្ងឹតដែរគឺគេបើកដើម្បីឲ្យភ្លឺរហូតពេលហ្នឹងបងស្រីកន្ធាគាត់ដូចថាគាត់ហ្នឹងរៀងអាការៈដែលគាត់ឈឺហ្នឹងក៏គាត់មិនទាន់ជាគេងភ្លាមនៅឡើយនោះទេរបៀបថាគាត់គេងវារៀងថាវាមិនទាន់គេងស្រួលណាព្រោះធម្មតាមនុស្សឈឺយើងមិនអាចគេងដោយតែចិត្តយើងបានណាអញ្ចឹងក៏គាត់ព្យាយាមសង្ងំបិទភ្នែកដេកអញ្ចឹងទៅប៉ុន្តែគឺមិនទាន់ដេកលក់នោះទេគាត់ថាពេលគាត់សង្ងំដេកនៅលើខេហ្នឹងគាត់ក៏បានឮសំឡេងគេកំពុងតែរុញខេអ្នកជំងឺគឺរុញកាត់មុខបន្ទប់របស់គាត់ដល់ពេលហ្នឹងបងអូនស្រីកន្ធាក៏គាត់គិតថាប្រហែលជាចិត្តភ្លឺចិត្តអីហើយមិនដឹងបានគេរុញខេអ្នកជំងឺហ្នឹងរុញពីបន្ទប់មួយទៅបន្ទប់មួយអីអញ្ចឹងគាត់គិតអញ្ចឹងប៉ុន្តែពេលដែលគាត់បានមើលទៅតាមប្រឡោះប្អួយប្រឡយហ្នឹងគាត់ក៏អត់បានឃើញពីណាគេរុញខេអីហ្នឹងកាត់មុខបន្ទប់របស់គាត់ដែររបៀបថាពេលដែលគាត់ទៅមើលហ្នឹងគឺអត់មានឃើញពីណាគេនោះទេគាត់ក៏បានត្រឡប់មកគេងនៅខេរបស់គាត់វិញក្រោយមកទៀតពេលដែលគាត់សង្ងំគេងម៉ោងប្រហែលជាដូចថាពេលដែលគាត់ឃើញលើកទី1ហ្នឹងគឺប្រហែលជាចិត្តភ្លឺម៉ោង3ជាងណាពុកម៉ែបងប្អូនអញ្ចឹងគាត់ក៏សង្ងំចុះសង្ងំឡើងគាត់ក៏បានឮសំឡេងគេរុញហ្នឹងទៀតហើយពុកម៉ែបងប្អូនគឺសំឡេងហ្នឹងរុញកាត់មុខបន្ទប់របស់គាត់ដែលធ្វើឲ្យពេលហ្នឹងបងស្រីកន្ធាគឺគាត់ឮច្បាស់មែនតើដែលថាសំឡេងហ្នឹងគឺរុញកាត់មុខបន្ទប់របស់គាត់អញ្ចឹងពេលដែលគាត់ទៅមើលមួយសារទៀតគាត់ក៏អត់ឃើញមានណាគេនៅខាងក្រៅអីដែរហើយពេលដែលគាត់ទៅមើលទៅតាមប្លោះប្អួយគីឡូគេកាត់រុញកាត់តាមប្លោះប្អួយឬក៏រុញទៅកន្លែងណាផ្សេងហ្នឹងក៏អត់មានឃើញពីណាគេពេលហ្នឹងបងស្រីកន្ធាក៏គាត់រៀងមានអារម្មណ៍ថារៀងខ្លាចបន្តិចដែរព្រោះថាឮសំឡេងឮអីអញ្ចឹងហើយពេលដែលគាត់ទៅមើលគឺអត់ឃើញអញ្ចឹងគាត់ក៏មកសង្ងំមកគេងលើខេរបស់គាត់វិញពេលដែលគាត់សង្ងំគេងលើខេហ្នឹងគាត់ក៏បានយកអាភួយហ្នឹងគឺយកមកគ្របមុខរបស់គាត់ដើម្បីកុំឲ្យគាត់ហ្នឹងចាំងភ្នែកនៅក្នុងបន្ទប់នៅក្នុងមន្ទីរពេទ្យហ្នឹងហើយគាត់ថាគាត់សង្ងំនៅលើខេហ្នឹងគឺគាត់សង្ងំអត់តលក់នោះទេកំឡុងពេលហ្នឹងពុកម៉ែបងប្អូនគឺគាត់ថាដូចមានដៃណាគេម្នាក់អញ្ចឹងគឺត្រជាក់ខ្លាំងមែនទែនគឺលោកមកចាប់ជើងរបស់គាត់ដែលគាត់ថាចាប់តែមួយផ្លែតទេប៉ុន្តែដៃដែលចាប់ហ្នឹងគឺត្រជាក់ខ្លាំងមែនទែនដោយពេលហ្នឹងបងអូនស្រីកន្ធាគឺគាត់ខ្លាចខ្លាំងមែនទែនហើយគាត់ក៏អត់ហ៊ានបើកមើលទៅជុំវិញនៅក្នុងបន្ទប់របស់គាត់ដែរស្រាប់តែពេលហ្នឹងគាត់ក៏បានឮសំឡេងមនុស្សប្រុសម្នាក់ដែលបានហៅគាត់ហើយសំឡេងហ្នឹងគឺបាននិយាយថាងើបឡើងហើយគាត់ថាសំឡេងហ្នឹងគឺនិយាយលក្ខណៈថារៀងស្ដាប់ទៅរៀងលឺខ្សើណាហើយគួរឲ្យខ្លាចខ្លាំងមែនតើពេលហ្នឹងបងអូនស្រីកន្ធាគាត់លឺអញ្ចឹងហើយគឺគាត់អត់ហ៊ានបើកមើលទេគឺគាត់នៅតែឃ្លុំភួយដេកនៅលើក្រែរហូតមកសន្ទុះក្រោយមកហ្នឹងទើបបងអូនស្រីកន្ធាហ្នឹងគាត់ដាច់ចិត្តមើលថាតើអ្នកណាគេដែលនៅជុំវិញក្នុងបន្ទប់ដែលគាត់ដែលថាលឺសំឡេងហ្នឹងពេលដែលគាត់បើកមើលទៅគឺអត់ឃើញពីណាគេនៅក្នុងបន្ទប់នោះទេគឺមានតែខេនៅក្នុងបន្ទប់មន្ទីរពេទ្យតែប៉ុណ្ណោះដោយពេលគាត់ឃើញអញ្ចឹងហើយពេលហ្នឹងបងអូនស្រីកន្ធាគាត់គិតថាប្រហែលជាខ្មោចលងគាត់ហើយអញ្ចឹងបងអូនស្រីកន្ធាគាត់ថាយប់ហ្នឹងគឺគាត់អត់បានដេកទេគឺគាត់សង្ងំចុចទូរស័ព្ទដើម្បីទេទៅមិត្តភ័ក្តិរបស់គាត់ហ្នឹងឲ្យតែមានណាគេលើកហ្នឹងគឺដឹងតែទេទៅហើយនិយាយទៅបើគាត់មិនបានទេមិនអីទេគឺគាត់ចុចទូរស័ព្ទអស់ចុះអស់ឡើងដើម្បីបន្លប់កុំឲ្យគាត់ថាគាត់ឃើញទស្សនវិជ្ជាដែលនៅជុំវិញហើយនឹងឮសំឡេងដែលគាត់បានឮហ្នឹងទៀតណាគាត់ថាយប់ហ្នឹងពេលដែលគាត់ចុចទូរស័ព្ទចុចឡើងហ្នឹងក៏រហូតដល់ភ្លឺទៅចឹងដល់ពេលស្អែកឡើងហ្នឹងម៉ាក់របស់គាត់ហ្នឹងក៏បានមកមើលគាត់អីជាធម្មតាហើយគាត់ក៏អត់បានប្រាប់រឿងដែលគាត់បានជួបហ្នឹងតែនិយាយប្រាប់ម៉ាក់គាត់ដែររហូតដល់ល្ងាចឡើងយប់ទី2ហ្នឹងគាត់ថាគាត់ហ្នឹងគឺដេកចុចទូរស័ព្ទនៅលើក្រែមទីពេទ្យហ្នឹងរហូតគាត់ថាចុចឲ្យរៀងយូររៀងថារៀងងួយដេកខ្លាំងហ្នឹងគឺគាត់បិទទូរស័ព្ទទៅគឺដឹងតែដេកហ្មងប៉ុន្តែនៅពេលដែលគាត់បិទទូរស័ព្ទហើយមុននឹងគាត់បិទហ្នឹងគឺគាត់មើលម៉ោងទៅគាត់ថាប្រហែលជាខ្ទង់ម៉ោង7:12យប់ទើបគាត់បិទទូរស័ព្ទស្រាប់តែពេលហ្នឹងអាប្អួយនៅក្នុងបន្ទប់ហ្នឹងគេដាក់វាំងននដាក់អីដើម្បីកន្លែងប្អួយហ្នឹងពុកម៉ែបងប្អូនស្រាប់តែពេលហ្នឹង
មានប្អូនមួយដែលនៅក្បែរខេរបស់គាត់ណាគឺមានខ្យល់បក់មកប៉ះប្លែងប្អូនហ្នឹងដែលធ្វើឲ្យវាំងននហ្នឹងគឺវាមានសភាពរង្គើណាអញ្ចឹងពេលហ្នឹងគន្ធាគាត់គិតថាអូប្រហែលជាមេឃរហភ្លៀងរហអីហីបានមានខ្យល់មានអីអញ្ចឹងប៉ុន្តែនៅពេលដែលគាត់មើលទៅកន្លែងប្អូនហ្នឹងណាគឺមានតែកន្លែងប្អូនហ្នឹងតែមួយគត់ដែលវាមានខ្យល់ដែលវាមកប៉ះកន្លែងវាំងននហ្នឹងប៉ុន្តែវាំងននកន្លែង2 3ប្អូនផ្សេងទៀតហ្នឹងគឺមានសភាពអត់មានរង្គើនោះទេនិយាយទៅមានតែវាំងននមួយនឹងគត់ដែលវាមានសភាពអង្គើណាពេលហ្នឹងបងស្រីគន្ធារបៀបថាគាត់ឃើញអញ្ចឹងហើយគាត់ក៏ដូចថាសង្ងំដេករហូតទៅសង្ងំដេកទាំងភ័យទាំងខ្លាចគាត់ថាសង្ងំក៏ដេកលក់រហូតដល់ស្អែកទៅអញ្ចឹងយប់ទី3ពេលដែលយប់ទី3មកដល់ហ្នឹងពេលហ្នឹងម្ដាយឪពុករបស់គាត់ហ្នឹងគឺមានតែម្ដាយរបស់គាត់ទេដែលមកសម្រាកកំដរគាត់នៅក្នុងមន្ទីរពេទ្យហ្នឹងហើយគាត់ថាគឺគាត់មកហ្នឹងក៏គាត់អាណិតកូនរបស់គាត់ដែរថាមកយប់2យប់ដំបូងហ្នឹងគាត់អត់បានមកមើលដោយសារតែពេលហ្នឹងម៉ាក់របស់គាត់ហ្នឹងដូចថាគាត់មិនចង់ឲ្យម៉ាក់របស់គាត់ហត់នឿយអីអញ្ចឹងណាអញ្ចឹងក៏ដូចថាយប់ទី3ហ្នឹងគាត់ក៏មកកដោកូនគាត់នៅក្នុងមន្ទីរពេទ្យទៅគាត់អាណិតកូនគាត់ផងអីអញ្ចឹងណាអញ្ចឹងពេលហ្នឹងម៉ាក់របស់គាត់មកកដោគាត់នៅក្នុងមន្ទីរពេទ្យហ្នឹងបងស្រីគន្ធាក៏គាត់រៀងមានអារម្មណ៍ថាកក់ក្ដៅដែរព្រោះដោយសារតែមានម្ដាយដែលគាត់មកជួយកដោហើយពេលហ្នឹងយប់ទី1យប់ទី2ហ្នឹងគាត់ក៏អត់សូវបានដេកគ្រប់គ្រាន់ទៀតអញ្ចឹងនៅពេលដែលគាត់ម៉ាក់គាត់មកកដោហ្នឹងគាត់ក៏សង្ងំដេកប៉ុន្តែនៅពេលដែលម៉ាក់គាត់កដោគាត់នៅក្នុងមន្ទីរពេទ្យហ្នឹងគឺគាត់អង្គុយនៅចិត្តបងស្រីគន្ធាហ្នឹងតែម្ដងស្រាប់តែពេលហ្នឹងគាត់ថាគឺគាត់បានឃើញសម្មៅក្មេងប្រុសម្នាក់ហើយសម្មៅក្មេងប្រុសម្នាក់ហ្នឹងគឺកំពុងតែដើរមើលមកកាន់កូនរបស់គាត់ដែលកំពុងតែដេកនៅលើខេពេហ្នឹងហើយគាត់ថាសម្មៅក្មេងប្រុសម្នាក់ហ្នឹងគឺដើរទៅដើរមកមកសន្ទុះវាក៏បានមកអង្គុយកន្លែងចុងខេរបស់កូនស្រីរបស់គាត់ដែលគាត់កំពុងតែដេកលើខេហ្នឹងគឺមកអង្គុយកន្លែងចុងជើងហ្នឹងតែម្ដងហើយមើលមកកាន់កូនស្រីរបស់គាត់ដែលកំពុងតែដេកហ្នឹងហើយគាត់ថាមុខក្មេងប្រុសម្នាក់ហ្នឹងមើលទៅគួរឲ្យខ្លាចខ្លាំងមែនតើហើយកំឡុងពេលអង្គុយកន្លែងចុងខេហ្នឹងហើយគាត់ថាអង្គុយបានតែមួយផ្លែតអាសម្មៅហ្នឹងវាក៏បានលាយម្ដងតិចហ្នឹងនៅមុខគាត់តែម្ដងគ្រាន់តែពេលគាត់ឃើញអញ្ចឹងហើយគាត់ក៏អត់ទាន់បានប្រាប់កូនរបស់គាត់ដែរតែគាត់ហ្នឹងគឺនៅតែកេងកំដរកូនស្រីរបស់គាត់រហូតដល់ទល់ភ្លឺណាគាត់ថានៅយប់ទី3ហ្នឹងហើយខាងលោកគ្រូពេទ្យហ្នឹងគាត់ក៏បានអនុញ្ញាតឲ្យប្អូនស្រីគន្ធាហ្នឹងចេញពីមន្ទីរពេទ្យដោយសារតែអាការៈរបស់ប្អូនស្រីគន្ធាហ្នឹងក៏វាបានធូរស្បើយច្រើនដែរអញ្ចឹងហើយពេលដែលគាត់ចេញទៅលោកគ្រូពេទ្យហ្នឹងក៏បានរៀបចំថ្នាំមួយចំនួនដើម្បីឲ្យគាត់ហ្នឹងទុកលេបនៅឯផ្ទះណាគាត់ថានៅពេលដែលគាត់ទៅដល់ផ្ទះហើយកូនស្រីរបស់គាត់ហ្នឹងក៏បាននិយាយរឿងរ៉ាវដែលគាត់បានជួបនៅយប់ថ្ងៃទី1និងថ្ងៃទី2ហ្នឹងទៅនិយាយប្រាប់ម៉ាក់របស់គាត់អញ្ចឹងពេលដែលម្ដាយរបស់គាត់បានស្ដាប់រឿងរ៉ាវហ្នឹងហើយគាត់ថាគឺអាណិតកូនស្រីគាត់ខ្លាំងមែនទែនហើយគាត់ក៏បានទៅផ្ទះគ្រូមួយតែគាត់ថាពេលគាត់ទៅដល់ផ្ទះគ្រូហ្នឹងហើយគាត់និយាយរៀបរាប់រឿងរ៉ាវហ្នឹងទៅប្រាប់គ្រូលោកគ្រូខ្មែរហ្នឹងបែរជាមកនិយាយប្រាប់គាត់ថាជាមរេងគង់វាលអីអញ្ចឹងទៅហើយគាត់ថាឲ្យគាត់ហ្នឹងធ្វើជាផ្ទះមួយដើម្បីទុកនៅខាងមុខផ្ទះហ្នឹងដើម្បីដាក់ឲ្យគេហើយដាក់ស្ករគ្រាប់ដាក់អីឲ្យគេអញ្ចឹងទៅអញ្ចឹងរឿងរ៉ាវដែលគាត់បានជួបផ្ទះហ្នឹងគឺមានតែប៉ុណ្្នឹងទេតើពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងយល់យ៉ាងណាដែរចំពោះសាច់រឿងរបស់គាត់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលខំចំណាយពេលស្ដាប់សាច់រឿងរបស់យើងតាំងពីដើមរហូតដល់ទីបញ្ចប់ហើយបើសិនជា admin និយាយទៅខុសឬក៏ប្រើពាក្យពេចន៍មិនសមរម្យខុសត្រង់ចំណុចណាមួយសូមខន្តីអភ័យទោសពីសំណាក់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយបើសិនជាបងប្អូនទាំងអស់គ្នាពេញចិត្តនៃការនិយាយរឿងរបស់ admin កុំភ្លេចចុច subscribe និងដាក់រូបកណ្ដឹងដល់ channel admin ម្នាក់មួយផងដើម្បីទទួលបាននូវសាច់រឿងរបស់យើងបន្តទៀតហើយជាចុងក្រោយ admin មានតែពាក្យថាអរគុណដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសំណាងល្អសុខភាពល្អហើយសម្រាប់វីដេអូរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូបន្ទាប់បាយបាយ